បងប្អូនគ្រាន់តែឃើញនំអន្សមមករយៈពេលនេះខ្ញុំចង់ខ្លាចហ្មងគឺតលន់មែនតែនហ្មងដល់បងប្អូនឥឡូវហ្នឹងដោយសារតែនំអន្សមច្រើនពេកអត់ដឹងធ្វើម៉េចមកជានំអន្សមហូបទៅបើមិនចឹងទេគឺអត់ទេបងប្អូនអើយតលន់ណាសំខាន់ណាយើងយកទៅជូនអ្នកជិតខាងឯអ្នកជិតខាងហ្នឹងយកមកជូនយើងវិញបើគិតទៅគិតមកដូចជាគ្មានបានជូនទៅជូនមកហ្នឹងអញ្ចឹងទៅគឺមានតែម្យ៉ាងទេត្រូវតែជៀនយកមកហូបបើមិនចឹងទេគឺនៅសល់ខូចអស់ហើយហើយនៅសល់ប្រហែលយើងដាក់ឆ្អើរខ្លះអីខ្លះទៅហើយថ្ងៃនេះដែរអត់ធ្វើម្ហូបអីច្រើនទេតលន់ណាបងប្អូនអើយអញ្ចឹងមកជៀនប្រអកហូបម្ដងកុំឲ្យតលន់ពេកបងប្អូនគិតមើលកូរីខពេញឆ្នាំងគ្រាន់តែខ្ញុំវិញខឡើងមកអាទិត្យតែបងប្អូនដល់ពេលអង្គុយងាកងាកទៅគិតថាមុខចង់ដូចត្រីខបងអញ្ចឹងខសាច់ជ្រូកសំខាន់បងប្អូនខ្ញុំធ្វើខមួយឆ្នាំងហើយមិត្តភក្តិខ្ញុំឲ្យខមួយឆ្នាំងទៀតដល់ទៅពេលបងថ្លៃខ្ញុំនោះគាត់មកលេងផ្ទះហ្នឹងគាត់ឲ្យខមួយឆ្នាំងទៀតដល់ឥឡូវហ្នឹងបងអូនថ្លៃខ្ញុំថាឲ្យគេភ្ជុំហ្នឹងគេឲ្យខទៀតខ្ញុំប្រាប់ថាបានហើយមិនបាច់យកមកទេអត់មានពីណាហូបទេអូយគាត់តែឃើញចង់ខ្លាចឥឡូវមកជៀនផ្អកយើងជៀនផ្អកទៅហើយយើងហូបមួយបាយម្ដងសាក់ហូបមួយបាយថ្ងៃម្ដងមើលថាតើមានឆ្កាញ់កម្រិតណាព្រោះនេះសាអីដែលសាតាខានហូបរបស់ហ្នឹងយូរហើយមានបងប្អូនណាដូចខ្ញុំអត់មើលមកភ្ជុំនេះទៅណាខ្លះហើយហូបហូបអីគេដែរតលន់ជាងគេបងប្អូនជួយខមមិនប្រាប់ផងបើខ្ញុំវិញខហ្នឹងហ្មងហើយកូរីក៏ចង់ដែរបងប្អូនអើយតលន់ណាលោកអើយគាត់ណាឃើញចង់ខ្លាចលើឃើញស្លោពីហ្នឹងដល់ពេលភ្ជុំហ្នឹងស្លោតែស្លោហ្នឹងច្រើនពេកយោដល់ពេលចឹងទៅចង់ខ្លាចហើយឥឡូវនេះយើងជៀនប្រអកយើងជៀនប្រអកឆ្អិនណាឥឡូវយើងដាក់ស្ករហ្នឹងដើម្បីកុំឲ្យវាប្រអកហ្នឹងវាប្រៃពេកអញ្ចឹងដល់ពេលយើងដាក់ស្ករទៅយើងកាត់បន្ថយការប្រៃចេញពីប្រអកហ្នឹងអញ្ចឹងណាបងប្អូនហើយបើយើងដាក់ស្ករកាន់តែច្រើនកាន់តែល្អព្រោះដោយសារអីប្រអកប្រៃហ៎បងប្អូនទៅយើងលាងទឹកមិនខ្ដោយក៏វាអត់សូវកាត់បន្ថយការប្រៃដែរអញ្ចឹងដល់យើងដាក់ស្ករយើងច្រើនតិចទៅហើយយើងចូលឆាយជាមួយនឹងប្រអកយើងទៅអញ្ចឹងទៅដើម្បីកុំឲ្យប្រអកយើងនឹងនៅពេលដែលយើងហូបទៅវាប្រៃបន្ទាប់មកយើងធ្វើការថែមទឹកអញ្ចឹងណាបងប្អូនដើម្បីឲ្យស្ករហ្នឹងហើយនឹងប្រអករបស់យើងហ្នឹងវាពុះទៅវាចូលជាតិជាមួយគ្នាចាប់ជាតិអញ្ចឹងណាបងប្អូនកុំឲ្យសាច់ប្រអកប្រៃនៅតែសាច់ប្រអកហើយដល់ពេលស្ករនៅតែស្ករអញ្ចឹងណាបងប្អូនហើយយើងចូលត្រឡប់បន្តិចទៅហើយមានបងប្អូនណាទៅដើរលេងនៅណាខ្លះភ្ជុំនេះបើខ្ញុំវិញបងប្អូនអើយនៅផ្ទះសត្វអត់មានតណាសោះហ្មងអត់មាននឹកឃើញថាកន្លែងដើរនៅណាទេខ្ញុំហើយបើបានដើរលេងទៅកន្លែងណាខ្លះនឹងជួយខមមិនប្រាប់ខ្ញុំផងហើយឥឡូវនេះប្អូនយើងឆ្អិនណាបងប្អូនឡើងជើងចក្រងអញ្ចឹងហើយនេះនឹងគឺវាឆ្អិនហើយហើយអរគុណមែនតើបងប្អូនដែលបានតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់